nhom toàn thoại luôn phong sama tiền sal bên nôm đất bạp và ọt tê slap tới miền sal mà mong rồi cả là mong vì còn ba chiêng này ọt miền sal so chẳng nè miền sal mà mong rồi cả là mong còn ba chiêng ọt miền sal na nhóm mình toàn thoại luôn có đôi châu sama tiền sal sân đam bay ở từ từ ban bây giờ mình sama tiền sal ở từ từ nè slap mình nghe từ tua lấy từ mình tua có ọt ban là mong bán riêng về cái ao sama tiền sal đạch ngày ASEAN là nghịch đạch tới pro dương sama tiền sal hỏi pe này cái phong sátอาจารย์ตอนเอาtừ nào phong sama tiền sal hỏi nâng cùi nâng ở toàn là làng tránh châu và kiên pe nâng bòn pin hỏi đó là thằng ngày ASEAN là nghịch trong từ chụp liên người na từ tới vừa rồi từ hỏi nó với ọt men ấy thì ITP nó mà chả bòn nâng trâu châu và kiên hỏi mà hạt mà chấm am chỉ lo bị một lúc hay trâu tư hai bữa mình chơi tư thế thứ một ấy ôi tới sắp tới đo ta na dây na tới mình men cha này ở tư mình men song này ở tư thế cha an mua vốn là nghe có cái ọt trâu này, pro vì mình men ban ở xa cha an mua thế nơi lứa mà cha bon nè sắp siêu cái nó thế, đó là mà cha bon mình chơi, cha cái pre thà cru ban cru nâng mau bằng riêng ban cái bậc cá đạp lầy về cái tham mà mắt ao dương thà tam đúng không? Đời xa côn trai với mình treo tứ bán cái tham mặt nó gọi côn trai thà tam phần lộc mưa tới nhiều mới cướp tập bón là chào về tới côn trai khmiên thà tam phong thà tới dây ta chỉ nhiều côn trai ọt thà phong rùm số bán là tu được sập mà nẹt môi à lay thọt mục này tới bên tầm mau khơi bài một lúc không ta riệp rất mà cái thọt ai lôi ở nhâm tích cái thọt tờ lọp vô luôn kê bên sọ hay bây giờ nâng mạch tứ nó nhôm chẳng hỏi ban cái thà oi mà cha bòn nâng ở tư chẳng bữa mà cha bòn mình ban sẽ đập thò mình vô trên các bước khó men nó ọt vô rừng này nâng hai tâm mình vô pâm bị xa hai giúp lãng lưu prẹt vô mấy tờ hăng và lâm lãng tờ xua pre và ông tha nhiệt là bỏ ông ca chỉ prẹt to là ông thơ bòn oi ban kê ruột pi cầm nát prẹt nâng ban chấm này ha đi từ ca chỉ mình tê đa pâm bị xa ang chỉ đạch màu vinh thui bòn oi cực dục lãng prẹt nơi dùng tiền đã đài, phần lâm lãng từ xua prẹt tiết, ông mấy con nơi từ sầm lên prẹt ấy mà dùng tiền hai, ông thành nhiệt bỏ ông cao chỉ prẹt ở chấm này ha, ông thưa ao tới đang bây giờ ban khi từ cao chỉ một tiền đa phong, pâm bị sa ra thưa ruột hai bon thưa mà cái nô mấy con mình vô từ, ban ông tham mà hà rít thưa men, pan mà hà rít mình ban trôi bậc kiên khôn ái, mình ban trôi là từ khôn ái, bộ năng ọt miền sật từ tu lê, anh đang đối dưỡng đặt lôi trôi từ nia kia men, pan là dưỡng ọt rập lấy cột kia cái ọt miền sật đỏ đây, và đôi chân này ban pâm bị sa thưa mà đong tiết trôi là từ trôi bậc kiên khôn ái, bàn như mấy cái này, chẳng ban cái tháp bồn khla, chừng anh tầm mót mẹ nở ruột, pan là bị ọt chừng anh mót mẹ slap, nhôm chỉ nằm mày hoi bay rồi học sập ram thằng ngày không mà năm nâng á cái ao dương can sal mà thằng ngày cứ thằng ngày bon nó từ ao không mọi ta dương nâng anh bay rồi học sập ram thằng ngày dương ọt ban can sal lên xóm ta mà thằng ngày đi xóm ọt bàn tiệt xóm ta mà thằng ngày thưa bon nâng ao can sal đừng ọt này xóm ọt bàn tiệt bơ mình bàn mà thằng ngày xóm mà prek xóm ọt bàn tiệt bơ mình bàn mà prek xóm ta mà phlet peri peken nâng tới na nhôm miền sal là pen nâng tới có bàn đấy có mọi bậc bạ phê bay rồi học sập ram thằng ngày xóm ta cả làm màu bàn này chẳng hai bà sanh chỉ dừng kết mình vô tận năng tế bon ở từ ai mai ở từ do ở cái chỉ thôm ở cái đông ở cái pong ở đọp chỉ thôm ở lục sâu thành tích ban á cha nó mà ska sủng khép ban á lục cái thành tích ban á phải nhập cái bao ở cái đông kêu bao dương do ở cái hạ ở cái đông ở cái pong ở đọp chỉ thôm bà hai chỉ mình ban đòn mai đòn tê bon nâng về sập báiแต่เนี่ยnửa ruột tê về chừng anhแต่mọtเนี่ยnửa ruột tê nông kia mình ham tê cái do mình lên cầm đo bon cho pan nông môn nông châu là nông dương trời châu và kiên châu là từ cái này hỏi trăm trời xanh nông trăm kia cầm đo bon phải bây giờ nông chỉ thôm chọp ai bon nâng về chừng anh sập báiแต่เนี่ยnửa ruột đấy không mọi gọt bànตัวเล่จังไปทาจำนายเลยให้บ้านก็มาโดยเศรษฐีมาเนี่ยนัวกอดสลับตะการจีบแปรอดจำนายยาหาหายกอดนักทัตรอบอันนั่นเลือกโกนต่างอันโรซีบ้านจีเศรษฐีตรอบนั่นเลือกโกนต่างจังอันตรอบโกนสั้นไกลโลโกนกิทัวบอลเอาสลับแต่มารอโกนรอดเคยซอโดยสาโกนกิเลนเนื้อสรกนั่งอันนั้นโดยปฏิขมายยืงทัดใดไปเตยปั้นโกนกิลุปังเฮาจะติงบริเนยนาบัดให้อดสดมนประกาให้โดนตาดังขมเอาโดนตามารอตาใดจ่านั่งสำนางเอาเจสกายมันดังขำนะโยมรอมันเคยโกนตาดาวตะซัวเกยเฮ้ยตะซัวเยนาพรับบุแปรปังหานคลุนรถจวนจึงเรียยังนี่ตะซัวนาเฉลยบ้านแปรนั่งตะดอลกรงเรียจะครื้ปังหานคลุนเอาสดัดอาชีพตะสัตตะเรียจะกมาสดัดกรงเรียจะครื้หนึ่งเคยสดัดนั่งเคยเมียนสมาร์ทใดรังม้อมซัวหรือมั้งแน่นายจิสไอเห็นนะท่าขยมจีแปรในโลกเนี่ยบัวในไอเตน่าถ้าขยมมันแม่นจีเนี่ยบัวเต้ขยมจีแปรฮะแปรต้องใส่กี่
ថាប្រែតនឹងខ្ញុំពីដើមមនុស្សដូចតែគេចឹងប៉ុន្តែខ្ញុំអត់ជឿថាមានប្រែតខ្ញុំអត់ជឿថាមានបុណ្យបាបខ្ញុំស្លាប់មកកើតជាប្រែតនឹងនៅលើដីនឹងដែរអត់ចំណីអាហារហើយចឹងលោកទៅណាខ្ញុំដើររកកូនខ្ញុំឃ្លានណាស់ទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទាំងអស់ទៅរកកូនក្រែងកូនគេធ្វើបុណ្យឲ្យខ្ញុំរួចពីកំណើតនឹងទៅកើតឋានសួគ៌ទៅកើតជាមនុស្សចុះលោករកកូនឃើញហើយនៅថារកអត់ឃើញផងគេលែងនៅស្រុកនឹងហើយឬតំណឹងថាទៅស្រុកអន្តកវិន្ទនគរហើយអាម៉េចអញ្ចឹងលោកគិតអាម៉េចបានប្រែតនឹងថាគ្មានគិតអាម៉េចទេខ្ញុំទៅតាមរកកូនในនងទៀតព្រោះទ្រព្យសម្បត្តិខ្ញុំនៅលើដៃកូនទៅរកកូនក្រែងកូនគេធ្វើបុណ្យឲ្យខ្ញុំរួចចាក់ទុកបានអាជាតិសត្រូវនឹងផ្ដាំថាឥឡូវណែឯងទៅរកកូនទៅចោះប៉ុន្តែរកឃើញក៏ដោយមិនឃើញក៏ដោយណែឯងត្រូវត្រឡប់មកវិញមកប្រាប់ខ្ញុំទៀតព្រោះខ្ញុំនឹងវាមិនដែលឃើញប្រែតខ្ញុំចង់សួរគាត់នៅនិយាយគ្នាប៉ុណ្ណេះបាត់សមោលទៅវិញទៀតហើយប្រែតនឹងដើរលិចព្រៃចូលវាលិចវាលចូលព្រៃរកកូនញោមរកមិនឃើញសោះបែកកំណត់ដើររកតាមរោងបនរកមិនឃើញទៀតរកតាមវត្តរកមិនឃើញទៀតរកតាមលោកឆាន់រកមិនឃើញទៀតនៅតែដើររាប់ខែទៅដល់ស្រុកអន្តកវិន្ទនគរស្រាប់តែរកផ្ទះថ្មីកូនឃើញអូផ្ទះធំហើយអស្ចារ្យណាស់ចំថ្ងៃកូនកំពុងធ្វើបុណ្យទៀតយីមនុស្សភ្ញៀវគេឡើងរាប់រយរាប់ពាន់នាក់ថាពិតជាអស្ចារ្យរកកូនយូរហើយស្រាប់តែឃើញកូនចំថ្ងៃកូនធ្វើបុណ្យពិតជាហេងអស្ចារ្យណាស់ញោមហេងណាស់ដោយចាស់ចាស់គាត់ថារកអស់ប្រទេសឈើងាប់ឥឡូវគេថារកអស់ប្រទេសជាហ្គានហ្គាដើររកកូនយូរហើយស្រាប់តែរកឃើញចំថ្ងៃកូនធ្វើបុណ្យពិតជាសប្បាយប៉ុន្តែទីបំផុតខ្មោចឪពុកខ្មោចដូនតាយំទឹកភ្នែកជូតក្បាលជាគង់វិញដដែលហើយអាមិនបានជាយំកូនគេដូរសាសនាបាត់ទៅហើយកូនគេជឿលទ្ធិដតីទៅហើយដូច្នេះគេធ្វើបុណ្យនោះគេធ្វើមែនប៉ុន្តែគេគ្មានចូលលទិសចូលប្រគេនស្អីទេគេដូចជប់លៀងឆ្ងាញ់មាត់តែគ្នាគេទេខ្មោចឪពុកខ្មោចដូនតាមានបានអីមួយម៉ាត់ម្លោះហើយអង្គុយយំរៀបរាប់អញឲ្យអញខំរកទ្រព្យសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សរហូតស្លាប់មករិះថាមទុកឲ្យវាទាំងអស់ឥឡូវមករកតែមួយម៉ាត់វាមិនឲ្យអញផងត្រឡប់ទៅវិញទាំងពោះទៅទេញោមមើលឃើញដែរខ្មោចឪខ្លួនឯងទៅវិញពោះទៅទេបានទៅបង្ហាញខ្លួនដល់ស្ដេចអាជាតសត្វរាជកុមារនឹងស្ដេចនឹងលឺអញ្ចឹងអាណិតពេកក៏ធ្វើបុណ្យឧទ្ទិសឲ្យប្រែតនឹងទទួលបុណ្យនឹងហើយទៅកើតជាទេវតាបាត់ទៅណារួចពីកំណើតប្រែតដោយសារអ្នកដតីគេជួយទេបើសង្ឃឹមកូនខ្លួនឯងទៅទេសោះអានឹងមកពីអីអានឹងហើយដែលគេហៅថាព្រះធម៌មិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់ទទួលបានមួយម៉ាត់ព្រោះធ្វើវាអត់ត្រូវចេះបានជាលើកឡើងថាតែយើងមិនដឹងឆ្ងាញ់តែមាត់អ្នកនៅរស់ដូចរឿងនឹងឯងចេះឥឡូវយើងធ្វើត្រូវហើយចេះចូលប្រគេនចូលឧទ្ទិសស្ដាប់ធម៌អញ្ចឹងយល់អញ្ចឹងបានជាអាចារ្យគ្រប់ខេត្តក្រុងណាមានបុណ្យតិចតួចមកព្រឹកក៏ដោយមិនល្ងាចក៏ដោយគេតែងតែមានធម៌ទេសនាហ្នឹងដើម្បីអីដើម្បីឲ្យកូនចៅម្ចាស់ទានប្រធានបុណ្យហ្នឹងស្ដាប់ទៅយល់កុំឲ្យគ្នាចំណាយលុយហើយវាអត់បានដល់ខ្មោចម៉ែខ្មោចឪបើថាជ្រុលទៅធ្វើឲ្យបានហើយកុំឲ្យយល់ច្រឡំចេះយកច្រឡំថាប៉ុនខ្ញុំមុនលោកតានោះមកទេសឲ្យយាយតាស្ដាប់ប៉ុនខ្ញុំមុនលោកគ្រូនោះមកទេសឲ្យយាយតាស្ដាប់អូតែឲ្យយាយតាស្ដាប់អត់ឲ្យខ្លួនឯងស្ដាប់ផងទេចុះតាមពិតយាយតាគេចេះហើយគេដឹងហើយគេធ្លាប់បួសគេធ្លាប់រៀនគេស្ដាប់លោកទេសឡើងរាប់ភ្លេចហើយអ្នកដែលវាមិនទាន់ស្ដាប់មិនទាន់យល់គឺយើងក្មេងៗឯនេះទេបើអញ្ចឹងហើយមុនលោកទេសមកឲ្យបញ្យល់ក្មេងៗឲ្យដឹងគេផងណាញោមចឹងញោមបញ្យល់ចៅឲ្យចេះស្ដាប់ធម៌ផងប្រយ័ត្នតែយើងទៅកើតជាប្រែតចៅយើងអត់ចេះធ្វើបុណ្យឲ្យយើងមិនងាយរួចខ្លួនទេណាញោមបើចឹងឲ្យចៅចេះធ្វើបុណ្យឲ្យយើងផងក៏លោកយើងផ្លាត់ទៅកើតជាប្រែតអីណាការធ្វើបុណ្យតក្កិណានុបទាននឹងមាន3ញោម3បែបដែលធំទី1គេធ្វើថ្ងៃស្លាប់គេហៅថាមតកទានឬមតកផតទី2គេធ្វើថ្ងៃទី7គេហៅថាបុណ្យ7ថ្ងៃទី3គេធ្វើថ្ងៃ100គេហៅថាបុណ្យ100ថ្ងៃទី4គេធ្វើលើសពី100ក៏ដោយ1ខួប2ខួប1ឆ្នាំ2ឆ្នាំក៏គេនៅតែធ្វើអញ្ចឹងទៅអានឹងគេហៅថាបុណ្យតក្កិណានុបទានទាំងអស់អញ្ចឹងតក្កិណានុបទានមានថ្ងៃស្លាប់គេហៅមតកទានថ្ងៃ7ថ្ងៃនិង100ថ្ងៃអាម៉េចបានធ្វើ7ថ្ងៃថាបានជាធ្វើ7ថ្ងៃមានយាយតាខ្លះគាត់ស្លាប់ទៅគាត់ចាប់កំណើតកើតជានេះជានោះគាត់អារម្មណ៍គាត់ជាប់ជាពាក់ជាមួយផ្ទះជាមួយកូនជាមួយចៅជាមួយដីធ្លីអ្នកស្លាប់នឹងអត់ទាន់ទៅណាទេស្លាប់ហើយកើតបដោះអាសន្ននៅក្បែរហ្នឹងនៅគ្រប់7ថ្ងៃបានតទៅទៀតអញ្ចឹងហើយបានគេធ្វើបុណ្យ7ថ្ងៃឲ្យទាន់អាកំណើតទី2របស់គាត់ហ្នឹងព្រោះតែស្លាប់ទៅហើយអាឡោះអាឡៃផ្ទះសម្បែងកូនចៅឯងអត់ទាន់ទៅណាទេនៅកើតក្បែរហ្នឹងដល់ថ្ងៃទី7បានទៅមួយសាទៀតបានគេធ្វើបុណ្យ7ថ្ងៃនោះមួយសាទៅហើយ
ឥឡូវសង្ខេបប៉ុណ្ណេះចុះអា100ថ្ងៃមិនបានធ្វើ100ថ្ងៃញោមញាតិណាដឹងហេតុអីបានគេធ្វើបន់100ថ្ងៃអ្នកដែលស្លាប់ហើយណាសំដែងខាងដើមមិញនោះសពេសត្តានោះនរណាមានបាបខ្លាំងមកកើតនរកប្រែតទេរិឆាននរណាមានបុណ្យខ្លាំងមកកើតជាមនុស្សទេវតាហើយចុះបើអាបុណ្យក៏ធ្វើបាបក៏ធ្វើស្មើគ្នាឲ្យទៅឯណាអាជេគេក៏ធ្វើអាបុណ្យក៏ធ្វើកាលពីក្មេងមកធ្វើតែបាបឥឡូវពាក់កដាលអាយុចូលកាន់សិលគិតទៅបុណ្យហើយបាបស្មើគ្នាអញ្ចឹងឲ្យទៅកើតឯណាអ្នកទាំងនេះមិនតាន់ទៅកើតឯណាទេស្លាប់ទៅគេយកទៅកន្លែងយមរាជសិនយកទៅថ្លឹងមើលសិនបើបុណ្យច្រើនជាងឲ្យមកកើតជាមនុស្សទេវតាបើបាបច្រើនជាងឲ្យទៅនរកប្រែតហើយដល់សួរនាំទៅរកបុណ្យរកអីមិនតាន់ឃើញគេមិនតាន់ឲ្យទៅចាប់កំណើតទេយមរាជបានសួរដល់ទេវទូតទៀតបើឆ្លើយទេវទូតនឹងរួចអានឹងឲ្យចេញមកចាប់កំណើតបើឆ្លើយមិនរួចទេគេឃុំទុកនៅនឹងអញ្ចឹងសួររកបុណ្យរកអីមិនតាន់ឃើញបើសិនជាមានបុណ្យតែមិនតិចវាឈ្នះបាបចេញមកកើតដែរប៉ុន្តែរកមិនតាន់ឃើញរនឹកមិនឃើញព្រោះវាស្មើគ្នាអញ្ចឹងគេឃុំទុកសិនសួរទេវទូតទៀតឆ្លើយមិនរួចគេឃុំទុកទៀតឃុំទុកដល់ថ្ងៃណាគេឃុំទុកដល់ថ្ងៃទី100គេបើកសាវនាការម្ដងទៀតអាម្ដងទៀតថ្ងៃទី100ហ្នឹងយមរាជថាណែឯងស្លាប់មកគ្រប់100ថ្ងៃហើយថ្ងៃនេះមានសិទ្ធមួយថ្ងៃឲ្យយមបាលនាំចេញទៅបើមានបងប្អូនកូនចៅណាធ្វើបុណ្យឲ្យណែឯងទទួលយកបុណ្យបន្ថែមទៀតមកហើយទៅកើតជាមនុស្សទៅកើតជាទេវតាវិញចុះពីព្រោះអញ្ចឹងបុណ្យយើងវាស្មើគ្នាអញ្ចឹងបើមានគេធ្វើបុណ្យឲ្យតែមិនតិចទៀតមកបានបុណ្យវាលើសបាបបាត់ហើយអញ្ចឹងបានមកកើតវិញអញ្ចឹងឲ្យយកមកបាននាំចេញទៅបើមានពេលណាធ្វើបុណ្យឲ្យទទួលថែមទៅណាទទួលថែមយកបុណ្យនឹងឲ្យទៅកើតជាមនុស្សទេវតាចុះប៉ុន្តែបើគ្មាននរណាធ្វើបុណ្យឲ្យទេណែឯងយកមកវិញយកមកឃុំទុកនៅនេះតលអស់បាបតែម្ដងគេសិក្សាគេស្ដាប់មើលឃើញអាចំណុចហ្នឹងណាញោមបានគេនាំគ្នាធ្វើបុណ្យឲ្យតនថ្ងៃទី100ហ្នឹងដោយគេយល់ថាបើម៉ែឪគេមិនតាន់បានទៅចាប់ជាតិកំណើតទេនឹងបានទៅអាថ្ងៃទី100នេះព្រោះយមបាលនឹងនាំមកដើររជួយមើលមានបងប្អូនណាធ្វើបុណ្យគេនឹងនាំតំណែងនាំអីទៅប្រាប់ឲ្យគាត់ទទួលយកបុណ្យឲ្យទៅកើតជាមនុស្សទេវតាចុះអញ្ចឹងហើយសរុបមកអត្តន័យ100ថ្ងៃដោយសង្ខេបមកប៉ុណ្ណឹងណាញោមហេតុអីបានធ្វើ100ថ្ងៃថាបើមានបុណ្យមានបាបស្មើគ្នាមិនតាន់ទៅចាប់កំណើតគេឃុំទុកដល់ថ្ងៃទី100ហ្នឹងបើមានបុណ្យបន្ថែមទៀតអានឹងបានគេឲ្យទៅកើតជាមនុស្សទេវតាហេតុនឹងហើយបានយើងធ្វើបុណ្យ100ថ្ងៃទល់សពថ្ងៃហ្នឹងណាញោមណាចឹងប៉ណេះទៅចោះសូមឲ្យបុណ្យកុសលនឹងបានទៅដល់លោកបាសកយឹមយានទៅនៅទីណាក៏ដោយឲ្យទទួលលទ្ធមនុញ្ញផលសោយសម្បត្តិទឹកតាមប្រាថ្នាមួយអន្លើដោយញាតិកាសាលោហិតញាតិមិត្តខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូតយាយទួតតាលេយាយលារបស់ភ្ញៀវកតញ្ញុក្តីរបស់ម្ចាស់បុណ្យក្តីមិនមែនធ្វើនឹងបានតែដូនតាម្ចាស់បុណ្យទេណាញោមដូនតាភ្ញៀវដែលមកហ្នឹងក៏យើងឧទ្ទិសឲ្យបានដូនតាមកកងម៉ែឪយើងរៀងខ្លួនបានដែរដូច្នេះហើយសូមឲ្យម៉ែឲ្យដូនតាយើងទទួលបានផលបុណ្យទាំងអស់គ្នាសោយសម្បត្តិទឹកឯចំណែកកូនចៅដែលមានធម៌កតញ្ញូធ្វើបុណ្យនេះសូមឲ្យរត់ទទួលទានមានបានកាត់កាលវិលគុំតិចតិជុំអាយុវែងសុខភាពល្អកុំឲ្យមានជំងឺគ្រប់ប្រភេទណាញោមណាទាំងអាជំងឺចាស់ទាំងអាជំងឺថ្មីទាំងអាជំងឺគិភ័យពេញពិភពលោកហ្នឹងក៏កុំឲ្យមកដែរឲ្យអាយុឲ្យវែងសុខភាពល្អកុំឲ្យវង្វេងវង្វាន់ទៅទីកន្លែងណាទេវតាថែអាសាការពារឲ្យសុខសប្បាយទាំងអស់គ្នាទាំងជើងចក្រានជើងឆ្នាំងចុងភៅអ្នកជួយចាត់ចែងជួលខ្វល់ខ្វាយទាំងអស់គ្នាហ្នឹងប្រាថ្នាប្រយោជន៍ណាពោណាខ្សឹកខ្សៀងអំពីញើធ្វើមាត់អិចអុយក្នុងចិត្តគិតយ៉ាងម៉េចដែលអាត្មាមិនដឹងទេនោះសូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់អេវ៉ាំង